ែរលោកមានខ្លួនមានកំភ្លែងតែម្ដងបងប្អូនស្ៀមហីណាអូអត់ស្ៀមដែរបងប្អូនអត់ស្ៀមមកជុំនេះស្ៀមលើខ្ញុំបាក់លោកបាក់លោកមួយយូមកតបផ្សេងទៀតលោកព្រះហើយអាយ៉ាប្រហមាត់ណាអត់ឯងមួយបាក់កឡោបាក់កឡោ8000គីឡូប្រាយចេញយកមកដៃហើយចេញនឹងលោកហើយ8000អូមែនទេបាត់មែនបាត់នេះមកការពីសូមការពីមកឈរឡើងកន្លែងឆៃបាត់ទេអត់ហើយជឿយ៉ាងណាតោះបងប្អូនយើងបងប្អូនណាត្រូវការប្រភេទវត្រៈសូន23ចូលស្តុកទៀតហើយបងណាគីឡូ8000គីឡូយកមកស្ដែងស្ដែងតែម្ដងស្ដែងស្ដែងតែម្ដងអឺ B to bow និយាយថាមិនអត់មានស៊ីងយោ to bow មានអីគឺ B to bow តែម្ដងនេះបងប្អូនមើលទៅខិនភាកបងម៉ាប់លៀងតែខ្លួនឯងហ៎អូលីងខ្លួនឯងលៀងខ្លួនឯងលៀងខ្លួនឯងមិនខ្ជិលអីទេលោកឲ្យខ្ជិលលោកឲ្យខ្ជិលណាលោកអូយម៉ាដល់ពេលសិនហ្នឹងពីដងម្ដងទេចឹងដល់ពេលសិនខ្លួនម្ដងនេះណាម៉ាតោះចឹងបងប្អូនយើងទៅចាក់អារម្មណ៍ចង់បានប្រភេទវើត្រាក់សូនមក33ពណ៌កណ្ដោប្រមាក់ចូលស្តុកឲ្យបងប្អូនណាផ្លាក់លេខ B30 នេះមកនេះផ្លាក់លេខអូស្អាតណាស់លេខស្អាតទេមកនេះប្រហាញ់ចុះស្អាតបងប្អូនណាសុំពេលមួយទឹកបោះអាយខ្លួនដៃកំភ្លែតបានសុំបានកន្លងមកមកតោះលេហើយមកមកហើយឡាននេះមកមកហើយព្រោះមិនទៅធ្វើអីទៀតទេព្រោះពិនភាកមិនមែនហើយណាយើងយកមកភ្លាមថតជូនបងប្អូនទួសនាភ្លាមៗម្ដងចាំបញ្ជាក់ឲ្យបងប្អូនអស់គ្នាថាបើសិនជាបងប្អូនមានប្រភេទវើត្រាក់សូន23ឬក៏រ៉ាតើឬក៏ឡានផ្សេងៗដូចនេះអីឬក៏នេះស្អីអាចអញ្ជើញយកមកលក់បានចង់លក់យ៉ាងអីមកណាទាំងជីវិតយើងធុញឲ្យធុញឲ្យចង់ដូរសេរីម្ដងមកនឹកឃើញដល់8 5 2 B មកអត់ឆ្លោះឡានទេចង់បានម៉ូដែលមួយណាអីមួយណាមានទាំងអស់តែម្ដងកាមេរីមួយណាក៏បានដែរចង់ដូរសេរីហឹងឥឡូវជីអត់ដីឬក៏អេចឲ្យធុញឲ្យចង់ដូរសេរីយកឡានដឹកម្ដងមកយកមកបងប្អូនយកមកដូរសេរីបានមកចប់តែម្ដងស្ទើរលុយបងលួបានចំនួនជាមួយក្លៀមតចូលរួមមិនដល់ 40% នៃតម្លៃឡានទេឯកសារ12លក្ខទេសភៅភាសាបានអមម៉ូតូហូចទីទីនៅខាងណាបណ្ដាខាងណាយកបានអស់25ខាត់ក្រុងឡានដាក់មកបណ្ដាច់យកលុយដាក់វិញតែមានឆាតវិញនៅអ្វីទាំងអស់និយាយថាស្រួលមែនទេហើយបងមលួនលក្ខការសង្កាត់ទៀតអង្គដបងហើយនឹងខ្ញុំទេនេះបងប្អូនណាបងធំអូមកជួតែម្ដងចាំមកចាអារម្មណ៍ទីតាមតនៅសាដេប៉ូសុបដានកែកាសាំងសូគីមិចនេះទៅមុខពេទ្យវិទ្យាមកដល់ចូលមកណាស្ទាក់4លវែងមកបញ្ឈួរទៅសារ៉ាតើឡូកាមេរីអីក៏មានណាមានមកចាប់តែម្ដងអូបញ្ជាក់អង្គបងមួយហ៎បងប្អូនអាចចង់មករថយន្តឬក៏អីអាចឆាតយកភេកបានឬក៏មានឆាតភេកតបយីពេកអាចទេអង្គបងណា066 077 087 22 93 359បាយបាយ